ិតតောင်းជម្រាបទៅកាន់បងប្អូនថាដៃគូរបស់ទីបុរាណនេះបើមកខ្មែរអត់ដល់ចាញ់ឈ្នះ MC ឈ្នះបើកសង្ឃឹមឈ្នះលនបញ្ញាឈ្នះលីលានិយាយទៅមកចិត្ត10ដងអត់ដល់ចាញ់ទេបាទហើយសប្តាហ៍ក្រោយគាត់3គូឯងនៅសង្គ្រាម LWC បាទចាំមើលទីបុរាណអាចគេហៅថាវាយឲ្យប្រាំចាំបានបាទព្រោះប្រាជ័យលើកំពុងអត់ម្នាក់នេះគឺថាមកមិនដល់ចាញ់ថាមកមិនដល់ចាញ់មើលគេនេះប៉ះបុរាប៉ះបុរាមើលបាទទៅជាយ៉ាងណាបាទប្រាក់ចាន់បាននេះប្រភេទកីឡាករក្បាច់បាទក្បាច់ប្របាក់វាយគាត់បាទចាំមើលគេនេះបុរាលេងមើលមើលបាទហើយវាយនៅថៃក៏គាត់វាយគូឯងដែរបាទសម្រាប់ប្រាក់ចាន់បាននេះពិសេសគឺបាទឈ្មោះគាត់បានលោតមកហើយនៅសង្វៀន LWC គឺគាត់វាយគូឯងបាទថ្ងៃទី11 2 3 4 បាទប្រាក់ចាន់បានគឺយើងគាត់ជើងបុរាThank you.